នៅក្នុងនាមជាកូនក៏ដូចជាពុទ្ធបរិស័ទមួយរូបតើនៅក្នុងឱកាសពិធីបុណ្យកាត់បិណ្ឌនិងជុំបិណ្ឌនេះតើយើងគួរប្រតិបត្តិបែបណាដែរចំពោះកូនប្រុសស្រីប្រតិបត្តិជាមួយឪពុកម្ដាយកុំគិតថាតលតកាន់បិណ្ឌជុំបិណ្ឌទៅគិតពីគាត់គឺគិតរាល់ថ្ងៃពូម៉ែឪរបស់យើងគាត់ហូបរាល់ថ្ងៃម៉ែឪរបស់យើងស្លៀកពាក់រាល់ថ្ងៃម៉ែឪរបស់យើងនៅក្នុងផ្ទះដែលមានតំបូលជាតិរាល់ថ្ងៃហើយម្ដាយឪពុករបស់យើងសុខភាពរបស់គាត់មិនប្រកាសថាសុខរាល់ថ្ងៃទេអញ្ចឹងគឺយើងត្រូវគិតជាមួយគាត់ប៉ុន្តែបន់នេះគឺជាបន់ប្រពៃណីអញ្ចឹងយើងមិនកុំចោលឲ្យសោះមានន័យថាមុនទៅវត្តទី1ជូនម្ហូបបាយទឹកឲ្យគាត់ពិសាឲ្យឆ្អែតទី2បើយើងអាចបដូរសម្លៀកបំពាក់របស់គាត់អាចចាស់ដែលប្រើទៅហើយនោះបដូរឲ្យមកជាថ្មីមកទី3បើថាមានលទ្ធភាពទេផ្ទះដែលឪពុកម្ដាយយើងកំពុងទៅនៅនឹងវាលិចដោយប្រការណាមួយជួសជុលឲ្យស្អាតទៅទី4ជូនបច្ច័យគាត់ឲ្យបានគ្រប់គ្រាន់នៅពេលគាត់ចង់ហូបគុយទាវក៏បានចង់ទៅដើរលេងឯណាក៏បានចង់ទៅពេទ្យក៏បាននេះគឺជារឿងដែលយើងត្រូវធ្វើទី1ទី2យើងត្រូវជួយកិច្ចការងារលោកពុជាធម្មតាកូនប្រុសស្រីត្រូវដឹងថាឪពុកម្ដាយចាស់ជារៀងទៅកម្លាំងខ្សោយអញ្ចឹងកិច្ចការងារមិនសូវជាបានលឿនមិនសូវជាបានល្អមិនសូវបានប្រសើរជួយចំណុចទី3គឺលើកតម្កើងវង្សត្រកូលគាត់ជាធម្មតាឪពុកម្ដាយរបស់យើងកាន់ពុទ្ធសាសនាចឹងត្រូវលើកសំកាំងពងតកូលគាត់ឲ្យបានល្អឲ្យបានប្រសើរតាមរយៈអីតាមរយៈយើងនឹងឯងquote អ្នកប្រាជ្ញមួយរូបបានលើកឡើងថាកូនមួយរូបដែលធ្វើឲ្យពុកម្ដាយរីករាយសប្បាយចិត្តដូចជាព្រះច័ន្ទមួយដុំបំភ្លឺផែនដីនេះឲ្យភ្លឺចំណុចទី4ធ្វើខ្លួនឲ្យល្អសមគូទទួលគេមរតកគាត់ចែកឲ្យទ្រព្យដែលគាត់ចែកឲ្យតិចក៏ដោយច្រើនក៏ដោយត្រូវចេះគិតគូរកុំយកទ្រព្យដែលគាត់ចែកឲ្យទៅលេងល្បែងកុំយកទ្រព្យរបស់គាត់ចែកឲ្យទៅប្រព្រឹត្តអបាយមុខនឹងកុំយកទ្រព្យដែលគាត់ចែកឲ្យទៅធ្វើរឿងប្រេះផ្ដាសមិនគប្បីរហូតដល់ឈានទៅដល់ការបំផ្លាញសមត្ថភាពរបស់សង្គមដែលរដ្ឋាភិបាលបានធ្វើចំណុចទី5ពេលដែលគាត់អស់ជីវិតទៅធ្វើបុណ្យជូនគាត់ឲ្យឈ្មោះថាបុណ្យតេខេណានុបទានអញ្ចឹងតេខេណានុបទាននេះគឺប្រកបដោយអង្គ3ទៀតទី1មានតីយទានតម្កល់ទុកចំពោះមុខព្រះសង្ឃទី2ប្រគេនតីយទានចំពោះព្រះសង្ឃទី3អ្នកដែលឆ្លាប់ទៅពុកម្ដាយពុកប្រកែរស់ជនឆ្លាប់ទៅថ្មីក្តីឆាប់ក្តីថ្មីក្តីយូរហើយក្តីនេះគឺមកអនុមោទនាដោយខ្លួនឯងនេះគឺជាទូនាទីភារកិច្ចរបស់កូនត្រូវប្រតិបត្តិជាមួយឪពុកម្ដាយបាទហើយម្យ៉ាងទៀតពុកម្ដាយត្រូវចាំកូនក៏ត្រូវចាំដែរថាកិច្ចប្រតិបត្តិមិនមែនត្រឹមតែចិញ្ចឹមផ្លូវកាយចិញ្ចឹមផ្លូវចិត្តប៉ុណ្ណឹងទេប្រយ័ត្នមែនទែនគឺមាត់និយាយជាមួយម៉ែឪឲ្យប្រយ័ត្នមែនទែនបាទចា៎សូមអរគុណអៃដាមសម្រាប់ការផ្ដល់កិច្ចសហការនេះផងដែរសូមជូនពរអៃដាមសុខភាពល្អនិងជោគជ័យគ្រប់ភារកិច្ច